OK សួស្តីបងប្អូនទាំងអស់គ្នាដោយសារតែថ្ងៃនេះមើលអាកាសធាតុក៏ដូចជាទីកន្លែងគឺ fresh ខ្លាំងមែនតើអញ្ចឹងថ្ងៃនេះខ្ញុំនឹកឃើញចង់ចែករំលែកតាក់ទងទៅជាមួយនឹង smart key របស់បៅជនរបស់យើងថាវាមាន function អីខ្លះដើម្បីប្រើប្រាស់ជាមួយនឹង smart key មួយនេះ។ Smart key មួយនេះវាមិនមែនត្រឹមតែសម្រាប់ unlock ជាមួយនឹង lock ឡានរបស់យើងទេវាក៏មាន function ដូចជា function ទី1នោះគឺ function បើកកញ្ចក់ពីចម្ងាយដែលយើងគ្រាន់តែចុច unlock រយៈពេល4វិនាទី កញ្ចក់ទាំង4គឺបើកឲ្យយើងហ្មងអញ្ចឹងបើសិនជាមានអាកាសធាតុក្តៅឬមួយក៏ត្រជាក់ដែលបងប្អូនចង់បើកកញ្ចក់ដើម្បីឲ្យអាកាសធាតុនៅក្នុងឡានរបស់យើងវាសមាមាត្រទៅជាមួយនឹងអាកាសធាតុខាងក្រៅយើងគ្រាន់តែចុចតាម smart key នេះគឺស្រួលខ្លាំងមែនតើមិនចាំបាច់ចូលទៅដល់ក្នុងឡានចុចបើកកញ្ចក់ម្ដងមួយម្ដងមួយនាំតែពិបាកឯងហើយបើបងប្អូនគិតទៀតថាអាដល់ពេលបើកចឹងហើយយើងចង់បិទពីចម្ងាយវិញចុចអីគេយើងគ្រាន់តែចុច lock មួយមកឡាននឹងធ្វើការបិទកញ្ចក់ទាំង4ឲ្យយើងហ្មងអញ្ចឹងងាយស្រួលខ្លាំងមែនតើហើយមួយទៀតបើសិនជាបងប្អូនចង់បញ្ឆេះឡានពីចម្ងាយបងប្អូនអត់ចង់ចូលទៅក្នុងឡានដើម្បីបញ្ឆេះនាំតែយូការអីបងប្អូនគ្រាន់តែចុចទៅលើរូបអក្សរ P នេះរយៈពេល3វិនាទីឡាននឹងចាប់ផ្ដើមភ្លឺហើយម៉ាស៊ីនត្រជាក់ខាងក្នុងឡាននឹងចាប់ផ្ដើមដំណើរការហ្មងអញ្ចឹងងាយស្រួលខ្លាំងមែនតើសម្រាប់បងប្អូនដែលគាត់ចង់ឲ្យកូនកូននៅក្នុងឡានកុំឲ្យក្តៅអីអាចបញ្ឆេះឡានទុកចោលបានហើយចំពោះមុខងារអក្សរ P នេះក៏វាជាមុខងារពិសេសមួយដែរគឺតាក់ទងទៅជាមួយនឹង auto parking។ នៅពេលដែលយើង set up ជាមួយនឹង auto parking ហើយយើងគ្រាន់តែចុចពីចម្ងាយនេះគឺឡាននឹងចូល auto ខ្លួនឯងតែម្ដង OK អញ្ចឹងត្រួសត្រាសជាមួយនឹង smart key របស់បៅជនអញ្ចឹងបើសិនជាមាន function ឬមួយក៏មានអីថ្មីថ្មីទៀតខ្ញុំនឹងចែករំលែកទៅដល់បងប្អូនទាំងអស់គ្នាទៀតជួបគ្នានៅវីដេអូក្រោយ bye bye. បច្ចេកវិទ្យាដ៏ឆ្លាតវៃគុណភាពកូនកាត់អាមេរិក។